ត្រូវបាត់ទៅការនិយាយភាសាដទៃនឹងត្រូវឈប់ហើយចំណេះក៏ត្រូវសាបសូន្យទៅដែរតែអាចសេចក្តីស្រឡាញ់មិនចេះផុតឡើយត្បិតយើងចេះមិនទាន់សពគ្រប់ហើយយើងអធិប្បាយក៏មិនទាន់បានពេញខ្នាតផងតែកាលណាសេចក្តីគ្រប់លះបានចូលមកនោះសេចក្តីដែលមិនពេញខ្នាតនឹងបាត់ទៅកាលដែលខ្ញុំនៅក្មេងនៅឡើយនោះខ្ញុំបាននិយាយដូចជាកូនក្មេងក៏មានគំនិតដូចជាកូនក្មេងហើយបានពិចារណាដូចជាកូនក្មេងដែរលុះកាលខ្ញុំធំហើយនោះខ្ញុំបានលួចចោលការរបស់កូនក្មេងចេញទៅត្បិតឥឡូវនេះយើងមើលឃើញបែបស្រអាប់ដូចជាដោយសារកញ្ចក់តែនៅវាលានោះនឹងឃើញមុខទល់នឹងមុខឥឡូវនេះខ្ញុំស្គាល់មិនតោះអស់តែនៅពេលវាលានោះខ្ញុំនឹងស្គាល់វិញដូចជាព្រះទ្រង់ស្គាល់ខ្ញុំដែរឥឡូវនេះនឹងមានសេចក្តីជំនឿមានសេចក្តីសង្ឃឹមនិងសេចក្តីស្រឡាញ់ទាំងពេញមុខនេះតើសេចក្តីពិសេសជាងគេគឺជាសេចក្តីស្រឡាញ់ជំនាញណាតាមទូនព្រះសម្រាប់កូនរបស់កូនក្រុមសម្រាប់អរគុណបងប្អូនជាប្តីជាប្រពន្ធអេពីសូតជំពូក5ខ22ដល់ខ31បរិវត្តនេះគឺចូលសមានគុណខ្លួនដូច